សួស្តីបងប្អូនអរគ្នា អ្នកដែលធ្វើក៏នៅនេះទៅបែកឈូកលេងនៅក្រោយផ្ទះហ្នឹង នៅហ្នឹងសប្អូយឈូកមកហើយ ទឹកវិញស្រកហើយ ចង់មកត្រីផងអីស្ទួយមកអេមិនឈូកវិញមកកណ្ដោ មើលសបោគេនេះអង្គុយលេងច្រើនទៀត មកគូមានទុងអីក្រហមនោះនោះ មកគូពីរគូតែសងំសងំនឹងដាក់ពើហើយ ឥឡូវយើងមកបេះឈូកវិញទៀត មានតែគ្រាប់ឈូកមានអីមួយទៀតហើយ ចូលបេះគ្រាប់ឈូកហ្នឹងដល់សប្បាយហ្មង មើលបងប្អូន ខ្លាកពើមែន ខ្លាមានកពើ មានកពើវិញអាចអើយស៊ីអាចអើយ តែឡងចង់ជំនះចង់ចូល តែខ្លាយលាក់ជើងកាច់ឈូកហ្នឹង ចាំឲ្យបងប្អូនចូលបេះ យើងបែរនៅក្រៅក្រៅនេះណែ មើលណែម៉ែនៅលើគោកមកតែគេចង់មកបេះក៏បានដែរ អ្នកនៅក្រោយផ្ទះនៅកំពង់ស្ពឺ ខ្វះអីឈូងណែ ហ្វាក់ដៃនៅពាក់ជាប់ឡើយ QC ចេញធ្វើការណា មានតែមិនទៅដល់ផ្ទះនេះចេញធ្វើការ